នេះជាប្រភេទម្ដែងទុនសាច់លឿងបាទសម្រាប់បងប្អូនដែលចង់បានប្រភេទថៃម្ដែងសាច់លឿងយកទៅចិញ្ចឹមដាក់ស្រះមកបាទល្អថៃនេះបាទគឺຂະຫນាតវា1គីឡូ170សឹបថៃទៅ200ថៃបាទនេះຂະຫນាតថៃម្ដែងទុនកូនកាត់បាទម្ដែងទុនកូនកាត់នេះក៏ស្រៀងម្ដែងទុនសាច់លឿងហ្នឹងកូនសាច់ពណ៌នេះទេបាទចន្លោះ1គីឡូ200ថៃជាងបាទល្អថៃនេះបាទបងប្អូនចង់បានមានប្រហែលកូនខ្វះដែរតំណតំណងមកបងប្អូនបាទតែជំនាញកូនថៃល្អដូចក្នុងរូបភាពចឹងបងប្អូនបាទនេះដែរជាប្រភេទត្រីឡាប់ចាក្រហមឡាប់ចាក្រហមនេះបើបងប្អូនយកទៅចិញ្ចឹមដាក់ស្រះក៏បានដាក់អាងក៏បានដែរបងប្អូនបាទប្រភេទត្រីនេះ1គីឡូវាចន្លោះ150 160ថៃដូចគ្នាបងប្អូនបាទហើយប្រភេទត្រីនេះបើយើងចិញ្ចឹមដាក់អាងទៅប្រើអុកស៊ីសែនណាបងប្អូនជាបាទហើយប្រភេទត្រីឡាប់ចាខ្មៅឡាប់ចាខ្មៅឡាប់ចាក្រហមគឺចន្លោះ1គីឡូ150 160ថៃដូចគ្នាបាទហើយពេលខ្លះក៏អាចដល់មានដល់200ថៃដែរកូនត្រីនេះបាទគឺថាល្អដែរចំចាប់ធំណាពួកថៃនេះវាស៊ីទៅប្រភេទស្លែប្រភេទស្មៅរុក្ខជាតិទេបងប្អូនបាទស្រួលចិញ្ចឹមបើចំណៃតិចតួចបំផុតបាទសម្រាប់ថៃហ្នឹងហើយប្រភេទត្រីក្រាញ់យក្សបាទត្រីក្រាញ់យក្សនេះ1គីឡូចន្លោះវា200ថៃជាងបងប្អូនបាទ200ថៃជាងគឺល្អបងប្អូនបាទគឺងាយស្រួលក្នុងការដឹកជញ្ជូនផ្លូវចិត្តផ្លូវឆ្ងាយហើយនេះក៏ប្រភេទត្រីកធរដែរបងប្អូនបាទធរ1គីឡូ200កូនជាងបាទហើយត្រីនេះបាទដាក់ស្រះល្អដាក់ស្រះក៏បានដាក់អាងក៏បានដែរបងប្អូនបាទហើយនឹងប្រភេទត្រីឆ្ពិនបងប្អូនបាទអ្នកបងប្អូនត្រូវការត្រីឆ្ពិនចង់យកទៅដាក់ស្រះបាទគឺប្រភេទត្រីឆ្ពិនគឺល្អមែនទែនបាទធំធាត់លឿនណាត្រីនេះបាទដាក់តែ5ទៅ6ខែអីបាន1គីឡូជាងហើយត្រីហ្នឹងបាទល្អត្រីឆ្ពិនហ្នឹងបាទធំធាត់លឿនហើយនេះប្រភេទត្រីកាហែត្រីកាហែនេះ1គីឡូ200កូនជាងបងប្អូនបាទល្អមែនទែនបាទយកដាក់ស្រះត្រូវហើយអានេះប្រភេទត្រីឆ្លាំងនេះបាទគឺបងប្អូនមួយចំនួនចង់បានត្រីឆ្លាំងគឺត្រូវហើយល្អអានេះប្រភេទត្រីពោមានຂະຫນាត6លី7លីរហូតដល់12លីបាទហើយនឹងត្រីប្រាក៏ដូចគ្នាដែរຂະຫນាត6លីរហូតដល់ຂະຫນាត12លីបាទល្អតែបងប្អូនយកទៅដាក់ស្រះគឺត្រូវហើយត្រីនេះបាទល្អមែនតើអានេះប្រភេទត្រីរ៉ស់នេះបាទគឺងាយស្រួលក្នុងការចិញ្ចឹមមែនទេបងប្អូនបាទគឺប្រើចំណីគ្រាប់ក៏បានប្រើជាប្រភេទត្រីនុយក៏បានដែរបាទប្រភេទត្រីនេះវាស៊ីចំណីអត់រើសទេបាទហើយធំធាត់លឿនបាទហើយនេះដែរជាប្រភេទកូនត្រីឆ្នោណាបងប្អូនបាទសម្រាប់បងប្អូនដែលមានតម្រូវការកូនត្រីឆ្នោយកទៅចិញ្ចឹមដាក់ស្រះបាទគឺត្រូវហើយបាទបងប្អូនមានចំណាប់អារម្មណ៍អាចចំណេះតំណងមកខាងពេកយើងខ្ញុំបានបាទមានសេវាកម្មផ្ញើ24ខែក្រុងបាទមិនថាចិត្តថាឆ្ងាយផ្ញើបានទាំងអស់បាទសម្រាប់កូនត្រីគ្រប់ប្រភេទបាទប៉ុន្តែបងប្អូនយកច្រើនចាប់ពី50-60គីឡូ100គីឡូទៅខាងបងប្អូនព្រីសេវាដឹកដល់ទីតាំងបងប្អូនបាទ